ជំរាបសួរខ្ញុំបាទខេសិងហើយឥឡូវនេះខ្ញុំកំពុងតែស្ថិតនៅទីស្នាក់ការផ្លូវលបឿនលឿនរាជធានីភ្នំពេញនិងក្រុងព្រះសីហនុសម្រាប់លោកអ្នកដែលធ្លាប់ធ្វើការឆ្លងកាត់ផ្លូវលបឿនលឿនប្រកាសជាបានឃើញកន្លងផ្លូវ3ប្រភេទផ្សេងគ្នានៅស្ថានីយ៍ច្រកចេញចូលនៅក្នុងនោះមានដូចជាកន្លង MTC កន្លង ANPR ជាមួយនឹងកន្លង ETC ដូច្នេះថ្ងៃនេះខ្ញុំសូមណែនាំពីកន្លង ETC ក៏ដូចជាមុខងាររួមជាមួយនឹងអត្ថប្រយោជន៍របស់វាជូនលោកអ្នកកន្លង ETC គឺជាកន្លងដ៏ពិសេសមួយដែលអនុញ្ញាតឲ្យលោកអ្នកធ្វើការឆ្លងកាត់បានដោយស្វ័យប្រវត្តិពុំមានការឈប់យាងជំនិះនិងគ្មានការរងចាំដើម្បីឆ្លងកាត់កន្លងនេះលោកអ្នកត្រូវធ្វើការដំឡើងឧបករណ៍ onboard unit ដែលគេហៅកាត់ថា OBU នៅក្នុងរថយន្តរបស់លោកអ្នកឥឡូវនេះលោកអ្នកអាចធ្វើការដំឡើងឧបករណ៍ OBU ជាមួយធនាគារ Canadia បានដោយគ្រាន់តែអញ្ជើញទៅបញ្ចូលធនាគារ Canadia ដែលស្ថិតនៅទីស្នាក់ការផ្លូវលបឿនលឿនរាជធានីភ្នំពេញនិងក្រុងព្រះសីហនុឬសាខាកណ្ដាលនិងសាខាមួយចំនួនផ្សេងទៀតរបស់ធនាគារ Canadia ដើម្បីធ្វើការស្នើសុំឧបករណ៍ OBU លោកអ្នកក៏ត្រូវភ្ជាប់មកជាមួយនឹងឯកសារផ្សេងៗរួមមានអត្តសញ្ញាណប័ណ្ណឬលិខិតឆ្លងដែនជាច្បាប់ដើមប័ណ្ណសម្គាល់យានយន្តឬឈៀកឡានជាច្បាប់ដើមឬថតចម្លងហើយសូមនាំយានយន្តមកដល់ទីកន្លែងផ្ទាល់ដើម្បីធ្វើការដំឡើងនិងដាក់ឲ្យដំណើរការឧបករណ៍ OBU តោះចូលទៅធ្វើការស្នើសុំឧបករណ៍ OBU ជាមួយខ្ញុំទាំងអស់គ្នាចំណាយពេលត្រឹមតែប្រហែលនាទីយើងក៏បានសាកថ្មឧបករណ៍ OBU បានដោយជោគជ័យហើយអ្វីដែលកាន់តែពិសេសនោះគឺគេនឹងផ្ដល់ជូនសេវាដំឡើងឧបករណ៍មួយនេះនៅក្នុងរថយន្តរបស់យើងភ្លាមនៅនឹងកន្លែងដែលឥតគិតថ្លៃលោកអ្នកពិតជាមានចម្ងល់តាក់ទងទៅនឹងការបញ្ចូលទឹកប្រាក់ចូលទៅក្នុងឧបករណ៍ OBU មែនដែរឬទេអញ្ចឹងដើម្បីធ្វើការបញ្ចូលទឹកប្រាក់ចូលទៅក្នុងឧបករណ៍ OBU លោកអ្នកអាចបញ្ចូលបាននៅលើទូរស័ព្ទដៃតាមរយៈ Canadia Bank App ឬក៏អាចអញ្ជើញទៅបញ្ចូលដោយផ្ទាល់នៅគ្រប់សាខាធនាគារ Canadia ទូទាំងប្រទេសដែលឥតគិតថ្លៃសេវាឥឡូវនេះខ្ញុំនឹងធ្វើការបង្ហាញការបញ្ចូលទឹកប្រាក់តាមរយៈ Canadia Bank App សូមបញ្ជាក់បន្តិចថាប្រសិនបើលោកអ្នកមានគណនីធនាគារ Canadia រួចជាស្រេចខាងភ្នាក់ងារនឹងធ្វើការបង្កើតគណនីមួយទៀតជូនដល់លោកអ្នកដែលគណនីនោះគឺសម្រាប់ប្រើប្រាស់ចំពោះតែឧបករណ៍ OBU តែប៉ុណ្ណោះដូច្នេះហើយដើម្បីធ្វើការបញ្ចូលទឹកប្រាក់លោកអ្នកគ្រាន់តែសូមចូលទៅក្នុង Canadia Bank App ជ្រើសយកមុខងារ Transfer ហើយចុចយក Between your account ជ្រើសយកគណនីផ្ទាល់ខ្លួនរបស់អ្នកជ្រើសយកគណនីរបស់ឧបករណ៍ OBU ដាក់ចំនួនទឹកប្រាក់ហើយចុច Continue លោកអ្នកអាចពិនិត្យមើលព័ត៌មានម្ដងទៀតហើយចុច Confirm បំពេញលេខសម្ងាត់ទាំង6ខ្ទង់រួចជាការស្រេចខ្ញុំសង្ឃឹមថាវីដេអូមួយនេះនឹងធ្វើឲ្យអ្នកយល់កាន់តែច្បាស់អំពីអត្ថប្រយោជន៍និងភាពងាយស្រួលរបស់ឧបករណ៍ OBU ទាំងការដំឡើងនិងការប្រើប្រាស់អញ្ចឹងធ្វើការដំឡើងឧបករណ៍ OBU ជាមួយធនាគារ Canadia នៅថ្ងៃនេះហើយតោះសាកជិះកាត់កន្លង ETC ទាំងអស់គ្នាធនាគារ Canadia ដៃគូហិរញ្ញវត្ថុជាទីទុកចិត្តរបស់លោកអ្នក